ហើយនៅក្នុងសមុទ្រហ្វីលីពីននិងសហរដ្ឋអាមេរិកបើកធ្វើសមយុទ្ធបាញ់គ្រាប់ពេជ្រនៅក្នុងសមុទ្រហ្វីលីពីននិងនាវាចិនបិះប៉ះទង្គិចគ្នានៅក្នុងដែនទឹកនោះសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានរយទ័របានចុះផ្សាយ កាលពីថ្ងៃទី29មីនាថាកងកម្លាំងសហរដ្ឋអាមេរិកនិងកងទ័ពហ្វីលីពីនបានចាប់ផ្ដើមធ្វើសមយុទ្ធជាមួយគ្នាតាំងពីថ្ងៃច័ន្ទក្នុងសប្តាហ៍នេះដែលជាសមយុទ្ធទ្រង់ទ្រាយធំរួមគ្នាប្រចាំឆ្នាំហើយសមយុទ្ធនេះប្រព្រឹត្តទៅដោយការបាញ់គ្រាប់ពិតទៀតផងតាមសេចក្តីរាយការណ៍របស់ប្រភពដដែលនេះសមយុទ្ធនេះដោយមានយន្តហោះចម្បាំងការប្រយុទ្ធលើសមរភូមិក្នុងទីក្រុង នឹងការបញ្ជូនទ័ពឡើងឆ្នេរទីដើមហើយសំយុទ្ធនេះត្រូវបានបើកឃើញថាជាការបង្ហាញកម្លាំងសាមគ្គីគ្នានិងអាវុធទំនើបរបស់សហរដ្ឋអាមេរិកនិងហ្វីលីពីនឆ្លើយតបទៅនឹងអនុត្តរភាពកងទ័ពនៃប្រទេសចិនប៉ុន្តែការធ្វើសំយុទ្ធនេះកើតឡើងគឺប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីនាវាចម្បាំងរបស់ហ្វីលីពីននិងប្រទេសចិនហៀបនឹងប៉ះទង្គិចគ្នាទៅហើយនៅឯសមុទ្រចិនខាងត្បូងនោះ សេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានរយទ័របានបញ្ជាក់ទៀតថាខណៈដែលហ្វីលីពីននិងអាមេរិកធ្វើសមយុទ្ធនេះគឺនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិក USS Abraham Lincoln និងនាវាចម្បាំង USS Michael Kate ក៏បានមកចូលរួមធ្វើសមយុទ្ធផងដែរ មន្ត្រីសារដ្ឋអាមេរិកនិងហ្វីលីពីនបាននិយាយដូចគ្នាថាការធ្វើសមយុទ្ធប្រចាំឆ្នាំនេះគឺយកឈ្មោះនៃប្រទេសហ្វីលីពីនហៅថា Balikatan គឺមានន័យថាស្មារតីប្រកៀកស្មារគ្នាប្រយុទ្ធនិងសត្រូវហើយមានន័យថាធ្វើដំណើររួមគ្នាលើផ្លូវតែមួយដើម្បីការពារសន្តិសុខក្នុងតំបន់សមយុទ្ធនេះនឹងប្រព្រឹត្តទៅពីថ្ងៃទី 28 មីនារហូតដល់ថ្ងៃទី 8 មេសាដោយមានកងទ័ពនៃប្រទេសទាំងពីរចូលរួមរហូតដល់ទៅជិត 9000 នាក់ក្នុងនោះមានកងទ័ពជើងទឹកកងកម្លាំង Marine កងទ័ពអាកាសកងទ័ពសហរដ្ឋអាមេរិកគឺមាន 5100 នាក់រីឯកងទ័ពហ្វីលីពីនមាន 3800 នាក់មានបញ្ជាការកងទ័ព Marine របស់អាមេរិកមកពីកងពលទី 3 គឺអដាមសេនីត្រីចៅបាហ្គូរិនបានឲ្យដឹងថាកងទ័ពអាមេរិកនិងកងទ័ពហ្វីលីពីនវឹកហាត់រួមគ្នានៅពេលនេះគឺដើម្បីពង្រឹងយុទ្ធសាស្ត្របច្ចេកទេសនៃការវាយប្រហារក្រុមគោលដៅមួយដែលគេហៅថាពង្រឹងសមត្ថភាពឆ្លើយតបហើយត្រៀមដើម្បីប្រឈមមុខនឹងបញ្ហាពិភពលោកដែលកំពុងកើតមាននេះ អដាមសេនីត្រីសារ៉ាត់អាមេរិករុងនេះបានបញ្ជាក់ទៀតថាកម្លាំងកងទ័ពនៃសម្ព័ន្ធភាពហ្វីលីពីននិងសារ៉ាត់អាមេរិកនៅពេលនេះគឺជាផ្នែកមួយនៃការពង្រឹងស្ថិរភាពសន្តិភាពនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកប្រទេសហ្វីលីពីននិងសារ៉ាត់អាមេរិកបានពង្រឹងនិងពង្រីកចំណងមិត្តភាពផ្នែកយោធារបស់ខ្លួនឡើងវិញគឺនៅឆ្នាំ 2021 បន្ទាប់ពីប្រធានាធិបតីដែលផុតអាណត្តិទៅនៅខែមិថុនាខាងមុខនេះគឺលោករ៉ូទ្រីហ្គោ ឌូទ្រូតេបានសម្រេចលុបចោលការព្យួរសន្ធិសញ្ញារួមគ្នាអាមេរិកនិងហ្វីលីពីនដោយអនុញ្ញាតឲ្យមានការធ្វើសមយុទ្ធរួមគ្នាឡើងវិញប៉ុន្តែអ្នកសង្កេតការណ៍មើលឃើញថាលោកប្រធានាធិបតីរ៉ូទ្រីហ្គោ ឌូទ្រូតេដែលស្ដារឲ្យមានសន្ធិសញ្ញាយុធា រវាងអាមេរិកជាមួយនឹងអាមេរិកឡើងវិញនេះគឺបន្ទាប់ពីលោកមានការខកចិត្តយ៉ាងខ្លាំងដោយសារតែប្រទេសមហាអំណាចចិនបានបំពានលើដែនទឹករបស់ហ្វីលីពីននៅប្រជុំកោះស្កាបូរ៉ូនៅសមុទ្រចិនខាងត្បូងនោះហើយថាចិនក្រុមការដឹកនាំរបស់លោកប្រធានាធិបតីស៊ីជីនភីងបានបញ្ចេញអនុត្តរភាពយោធានិយមកាន់តែខ្លាំងបំពានដែនអធិបតេយ្យរបស់ប្រទេសហ្វីលីពីន ទោះបីជាហ្វីលីពីនទទួលបានសិទ្ធគ្រប់គ្រាន់ពីតុលាការមជ្ឈត្តការអន្តរជាតិដែលបានសម្រេចឲ្យទីក្រុងម៉ានីលចូលទៅកាន់កាប់វិញនៅកោះទាំងឡាយណានៅតំបន់នៅប្រជុំកោះស្កាបូរ៉ូពីប្រទេសចិនប៉ុន្តែសារក្រមនេះចិនចាត់ទុកថាគ្មានតម្លៃសម្រាប់យកអនុវត្តនោះទេព្រោះសារក្រមនេះមិនបានឆ្លុះបញ្ចាំងអំពីប្រវត្តិសាស្ត្រដែនដីរបស់ចិននោះទេចិនអាងថា នៅសមុទ្រចិនខាងត្បូងខ្លួនគេមានកម្មសិទ្ធិរហូតដល់ទៅ90%នៃលើផ្ទៃសមុទ្រដែលមានលំហដល់ទៅ3លានគីឡូម៉ែត្រក្រឡាដីសហរដ្ឋអាមេរិកនិងចិនបានបញ្ជូននាវាចម្បាំងរបស់ពួកគេមកដាក់ពង្រាយ
នៅលើសមុទ្រចិនខាងត្បូងដូចដូចគ្នាចិនតែងតែធ្វើសមយុទ្ធនៅសមុទ្រចិនខាងត្បូងជាញឹកញាប់ដែលជាការបង្ហាញសាច់ដុំរបស់កងទ័ពចិនអាចទប់ទល់បានក្នុងកលតិសនៃការសង្គ្រាមសមុទ្រផ្ទុះឡើងទូជាសហរដ្ឋអាមេរិកអន្តរាគមកងទ័ពជួយប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនក៏ដោយនោះយ៉ាងនេះក្តីសមយុទ្ធ Balikatan ដែលមានតាំងពីឆ្នាំ1991មកនោះវាធ្វើឡើងដោយផ្អែកលើសន្ធិសញ្ញាការពារជាតិទៅវិញទៅមកគឺសន្ធិសញ្ញាឆ្នាំ1951ដែលកំណត់ឲ្យសហរដ្ឋអាមេរិកនិងហ្វីលីពីនត្រូវបង្កើនកម្លាំងសាមគ្គីគ្នាផ្នែកកងទ័ពនិងជួយគ្នាទៅវិញទៅមកអំពីសន្តិសុខផ្ទៃសមុទ្រក្តីនិងសន្តិសុខលើលំហអាកាសក្តីសម្រាប់ប្រទេសហ្វីលីពីនក្នុងន័យនេះហើយដែលសហរដ្ឋអាមេរិកសាទរចំពោះលោករ៉ូទ្រីហ្គោ ឌូទេដែលសម្រាប់បើកឲ្យហ្វីលីពីនបន្តភ្ជាប់ឡើងវិញនៅសន្ធិសញ្ញាការពារជាតិរបស់ខ្លួនដូចនេះយ៉ាងនេះក្តីអ្នកសង្កេតការមើលឃើញថាសមយុទ្ធដែលមានទ្រង់ទ្រីធំលើកដំបូងនេះបន្ទាប់ពីបានបិទរយៈពេលជាច្រើនឆ្នាំមកនេះគឺវារៀបចំឡើងនៅក្បែរកោះតៃវ៉ាន់តែម្ដងដែលមើលទៅដូចជាសហរដ្ឋអាមេរិកដំឡើងសាច់ដុំកងទ័ពរបស់អាមេរិករួមគ្នាជាមួយនឹងហ្វីលីពីនដើម្បីការពារដែនកោះមួយនេះប្រសិនបើដែនកោះមួយនេះធ្លាក់នៅក្រោមការវាយលុកពីសំណាក់មហាយក្សចិននៅថ្ងៃណាមួយនោះទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យរបស់កងទ័ពហ្វីលីពីននៅតែអះអាងថាការធ្វើសមយុទ្ធទោះជានៅក្បែរកោះតៃវ៉ាន់ក៏ដោយតែពុំពាក់ព័ន្ធជាមួយនឹងកោះតៃវ៉ាន់នោះទេគ្រាន់តែជាការយកទីតាំងនោះដើម្បីធ្វើសមយុទ្ធតែប៉ុណ្ណោះសម្រាប់អ្នកសង្កេតការជំនាញភូមិសាស្ត្រនយោបាយនិងយោធាមើលឃើញថាការពិតអាមេរិកទាញហ្វីលីពីនទៅធ្វើសមយុទ្ធក្បែរនឹងកោះតៃវ៉ាន់នោះពិតណាស់ជារឿងភ្ញាក់ផ្អើលមួយទៀតនឹងធ្វើឲ្យចិនប្រតិកម្មជាពុំខានកាលពីសប្តាហ៍មុននៅមុនពេលដែលលោកប្រធានាធិបតីស៊ីជីងភីងជួបជាមួយនឹងសមាភិកគីសាររដ្ឋអាមេរិកចូបៃដិនតាមរយៈវីដេអូខនហ្វឺរិននោះគឺមួយថ្ងៃចិនបានបញ្ជូននាវាផ្ទុកយន្តហោះសាងឌុងឲ្យបើកធ្វើសមយុទ្ធឆ្លងកាត់ច្រកសមុទ្រកោះតៃវ៉ាន់ដោយមាននាវាចម្បាំងជាច្រើនគ្រឿងអមនាវាផ្ទុកយន្តហោះដ៏ធំនេះតែប្រមាណម៉ោងក្រោយមកស្រាប់តែអាមេរិកបញ្ជូននាវាចម្បាំងដ៏ទំនើបមួយគ្រឿងបើកពីក្រោយនាវាផ្ទុកយន្តហោះរបស់ចិនហើយធ្វើឲ្យទីក្រុងប៉េកាំងប្រតិកម្មជាខ្លាំងដោយចាត់ទុកថាអាមេរិកមានផែនការបង្កសង្គ្រាមឬបង្កអំពើប្រទូសរាយនៅច្រកសមុទ្រតៃវ៉ាន់សម្រាប់តៃវ៉ាន់អះអាងថាខ្លួនគីបានរៀបរយកងទ័ពអស់ហើយដើម្បីទប់ទល់ក្នុងស្ថានភាពសង្គ្រាមឈ្លានពានណាមួយពីសំណាក់កងទ័ពចិនអាចកើតឡើងដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info